មនុស្សវ័យក្មេងគឺជាក្រុមមួយដែលទំនងជាងាយនឹងឆ្លងនៅវីរុសកូវីដ-19ក៏ប៉ុន្តែអ្នកជំនាញនិយាយថាការដែលធ្វើឲ្យក្រុមនេះអាម៉ាស់មុខវាមិនទំនងជាមានប្រយោជន៍អ្វីនោះទេមនុស្សដែលមានអាយុចន្លោះពី20ទៅ29ឆ្នាំគឺជាក្រុមមនុស្សដែលឆ្លងវីរុសកូវីដ-19នេះច្រើនជាងគេបំផុតនិងមានអត្រាឆ្លងខ្ពស់បំផុតនៅក្នុងប្រទេសអូស្ត្រាលីទិន្នន័យពីនាយកដ្ឋានសុខាភិបាលបង្ហាញថាក្រុមមនុស្សវ័យនេះមានស្ទើរតែ 1/4 នៃករណីឆ្លង COVID-19 សរុបនៅក្នុងប្រទេសនេះលោក Peter Collingnon សាស្ត្រាចារ្យជំងឺឆ្លងនៃសាកលវិទ្យាល័យជាតិអូស្ត្រាលីមានប្រសាសន៍ថាវាគឺដោយសារតែមនុស្សវ័យក្មេងទំនងជាមានការជួបជុំតាក់ទងគ្នានៅក្នុងសង្គមច្រើននៅក្នុងបរិបទដែលនៅកន្លែងបិទជិតដូចជារង្គសាលភោជនីយដ្ឋាននិងក្លឹបរាត្រីជាដើមលោកសាស្ត្រាចារ្យមានប្រសាសន៍ថាបញ្ហាប្រឈមគឺថានៅពេលដែលពួកគេងាយនឹងឆ្លងប៉ុន្តែពួកគេទំនងជាមិនងាយនឹងឈឺធ្ងន់នោះទេដែលនេះបណ្ដាលឲ្យមានការធ្វេសប្រហែសឡើងភាពខុសគ្នានៃអត្រានៃការស្លាប់និងអត្រានៃការចូលទៅសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យប្រហែលជាជះឥទ្ធិពលផងដែរដល់ទស្សនៈរបស់អ្នកដែលថាខ្ញុំធន់នឹងជំងឺនេះហើយវាមិនមានផលប៉ះពាល់ដល់ខ្លួនខ្ញុំនោះទេឥឡូវនេះវាគឺជាបញ្ហាពីព្រោះសូម្បីតែគ្រោះថ្នាក់នៃការស្លាប់របស់អ្នកតិចជាង1ក្នុង 1,000 អ្នកក៏ដោយប្រសិនបើមនុស្ស 100,000 អ្នកឆ្លងនោះនៅតែមានមនុស្ស 100 អ្នកស្លាប់មនុស្សពេញវ័យក្មេងៗក៏ទំនងជាត្រូវបានគេជួលឲ្យធ្វើការងារដែលមិនជាប់លាប់ឬក៏ការងារ casual ដែលនៅក្នុងឧស្សាហកម្មដែលពួកគេងាយនឹងប្រឈមទៅនឹងវីរុសនេះដូចជាខាងផ្នែកបដិសន្ឋារកិច្ចជាដើមមនុស្សជាច្រើនរស់នៅក្នុងផ្ទះរួមគ្នាដែលយើងហៅថា share house ដែលមានមនុស្សកកកុញហើយរស់នៅជាបណ្ដោះអាសន្នលោកស្រី Claire Southerton គឺជាអ្នកស្រាវជ្រាវនៅក្នុងមជ្ឈមណ្ឌលស្រាវជ្រាវសង្គមផ្នែកសុខភាពនៃសាកលវិទ្យាល័យ New South Wales លោកស្រីមានប្រសាសន៍ថារហូតទាល់តែវិសមភាពសេដ្ឋកិច្ចដែលយុវជនកំពុងតែប្រឈមត្រូវបានដោះស្រាយនោះការផ្ញើសារសុខភាពសាធារណៈនឹងនៅតែគ្មានប្រសិទ្ធភាពអ្វីឡើយIf we consider the way that young people ប្រសិនបើយើងពិចារណាលើរបៀបដែលយុវជនពិតជារងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយបញ្ហាជាច្រើននៅក្នុងសេដ្ឋកិច្ចដែលយើងអាចឃើញថាប្រសិនបើយើងមិនដោះស្រាយរឿងទាំងនេះទេប្រសិនបើយើងមិនគិតគូរអំពីរូបភាពក្នុងទ្រង់ទ្រាយធំជាងនេះទេនឹងថាតើបញ្ហាទាំងនេះជះឥទ្ធិពលយ៉ាងណាដល់យុវជនទេនោះនោះយើងនឹងមិនពិតជាដោះស្រាយជាមួយនឹងរបៀបដែល COVID-19 ឆ្លងរាលដាលនោះឡើយការស្រាវជ្រាវបង្ហាញថាមនុស្សវ័យក្មេងមានការប្រយ័ត្នប្រយែងតិចតួចនៅពេលដែលនិយាយដល់ការប្រុងប្រយ័ត្នពី COVID-19 ដែលត្រូវបានណែនាំឡើងការស្ទង់មតិរបស់ Youth Insight នៅលើមនុស្សជាង500នាក់ដែលមានអាយុចន្លោះពី14ទៅ25ឆ្នាំបានរកឃើញថាពួកគេជាច្រើនកំពុងតែលាងដៃតិចជាងធម្មតានិងមិនបានខ្ទប់មាត់របស់ពួកគេនៅពេលដែលក្អកឬកណ្ដាស់នោះទេលោក Chris Moyអនុប្រធានសមាគមវិទ្យាសាស្ត្រអូស្ត្រាលីប្រមានថាអត្រាយុវជនកាន់តែច្រើនឡើងច្រើនឡើងកំពុងតែធ្លាក់ខ្លួនឈឺនិងកំពុងតែសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យបន្ទាប់ពីឆ្លងនៅជំងឺនេះកាលពីថ្ងៃពុធទី5ខែសីហាបុរសម្នាក់នៅរដ្ឋវីកតូរីានៅក្នុងវ័យ30ឆ្នាំប្លាយបានក្លាយទៅជាមនុស្សវ័យក្មេងជាងគេបំផុតដែលបានស្លាប់ដោយសារតែជំងឺ COVID-19 នៅក្នុងប្រទេសអូស្ត្រាលីលោកដុកទ័រមួយមានប្រសាសន៍ថាវីរុសនេះគឺជាជំងឺពហុប្រព័ន្ធមានន័យថាវាប៉ះពាល់ដល់រាងកាយទាំងមូលហើយអាចនឹងមានផលប៉ះពាល់រយៈពេលវែងដែលយើងមិនដឹងប្រហែលជាមានរឿងផ្សេងទៀតដែលវីរុសនេះកំពុងតែធ្វើចំពោះផ្នែកផ្សេងទៀតនៃរូបរាងកាយដែលយើងមិនបានយល់ទាំងស្រុងដែលសម្រាប់ខ្ញុំវាគឺជាផ្នែកដែលគួរឲ្យខ្លាចទៅអាពីព្រោះវាមិនច្បាស់នោះទេថាប្រសិនបើអ្នកឆ្លងវាពេលដែលអ្នកនៅក្មេងអ្នកមានអាការៈស្រាលហើយវានឹងមានបញ្ហានៅពេលក្រោយក្នុងជីវិតរបស់អ្នកដែលជាលទ្ធផលនៃការឆ្លង COVID-19 នេះដែរឬទេមានការភ័យខ្លាចថាយុវជនដែលឆ្លងជំងឺនេះអាចបង្កហានិភ័យធ្ងន់ធ្ងររហូតដល់ស្លាប់ដល់ក្រុមមនុស្សចាស់ទោះបីជាមានអត្រាឆ្លងទាបជាងក្មេងៗក៏ដោយក៏មនុស្សនៅក្នុងក្រុមអាយុ80ឆ្នាំទៅ89ឆ្នាំងាយនឹងស្លាប់ដោយសារតែជំងឺ COVID-19 នេះលោកដុកទ័រមួយកំពុងតែជំរុញឲ្យយុវជនធ្វើតាមដំបូន្មានសុខភាពសាធារណៈដើម្បីការពារអ្នកដែលនៅជុំវិញខ្លួនរបស់ពួកគេ
get in the same mindset with me. ចូលមានគំនិតគិតដូចគ្នានឹងពេលដែលអ្នកគិតគូរដល់រឿងរ៉ាវអ្វីផ្សេងផ្សេងទៀតដូចជាការប្រែប្រួលនៃអាកាសធាតុនិងការកាត់បន្ថយភាពក្រីក្រនៅពាសពេញពិភពលោកជាដើមយើងទាំងអស់គ្នាកំពុងតែព្យាយាមធ្វើនៅអ្វីដែលប្រសើរជាងនេះមិនត្រឹមតែសម្រាប់ខ្លួនយើងប៉ុណ្ណោះនោះទេប៉ុន្តែសម្រាប់អ្នកដទៃផ្សេងផងដែរហើយវិធីដែលអាចកាត់ឡើងបានគឺត្រូវព្យាយាមធ្វើតាមការណែនាំពីអាជ្ញាធរសុខភាពអ្នកស្រាវជ្រាវសុខភាពសង្គមលោកស្រី Claire Sutherton មានប្រសាសន៍ថាការបញ្ចេញឈ្មោះនិងការដែលធ្វើឲ្យយុវជនអាម៉ាស់មុខមិនមែនជាចម្លើយនោះទេស្ត្រីវ័យក្មេង3នាក់ដែលបានបង្កឲ្យមានការខឹងសម្បារជាសាធារណៈកាលពីខែមុនបន្ទាប់ពីចូលទៅក្នុងរដ្ឋ Queensland ដោយខុសច្បាប់បន្ទាប់ពីបានធ្វើដំណើរទៅរដ្ឋ Victoria នោះអ្នកទាំង3ត្រូវរងការអាម៉ាស់នៅលើបណ្ដាញសង្គមនិងបណ្ដាញសារព័ត៌មានបន្ទាប់ពីព័ត៌មានផ្ទាល់ខ្លួននិងរូបថតរបស់ពួកគេត្រូវបានចេញផ្សាយលោកស្រី Southerton មានប្រសាសន៍ថាការអនុវត្តនេះទំនងជាជំរុញឲ្យមានការចងគំនុំនិងមិនទុកចិត្តកាន់តែខ្លាំងឡើងIt's only going to discourage them from getting tested and វាគ្រាន់តែជាការបង្អាក់ទឹកចិត្តពួកគេមិនឲ្យទៅធ្វើតេស្តមិនឲ្យតាក់ទងជាមួយនឹងអាជ្ញាធរសុខាភិបាលទាល់តែសោះដូច្នេះតែយើងពិតជាចង់ធ្វើឲ្យនរណាម្នាក់មានអារម្មណ៍ថាពួកគេមិនអាចចេញមុខមកធ្វើតេស្តបានទេពីព្រោះពួកគេមានអារម្មណ៍ថាភ័យព្រួយថាពួកគេនឹងត្រូវបានគេកំណត់អត្តសញ្ញាណថាជាមេចម្លងរោគឬក៏មានរូបថតរបស់ពួកគេនៅលើគេហទំព័រមុខនៅក្នុងសារព័ត៌មាននោះអ្នកជំនាញផ្នែកសុខភាពក៏មានការព្រួយបារម្ភផងដែរអំពីផលប៉ះពាល់សុខភាពផ្លូវចិត្តនៃវិបត្តិកូវីដ -19 លើយុវជនការស្ទង់មតិរបស់ Youth Insight បានរកឃើញថាអ្នកឆ្លើយសំណួរម្នាក់ក្នុងចំណោម2នាក់កំពុងតែជួបប្រទះទៅនឹងបញ្ហាផ្លូវចិត្តដែលទាក់ទងទៅនឹងជំងឺរាតត្បាតនេះរួមមានទាំងការធ្លាក់ទឹកចិត្តការថប់បារម្ភការភ័យខ្លាចនិងការតក់ស្លុតលោកស្រីសាស្ត្រាចារ្យមេលីសាកងដែលជាសាស្ត្រាចារ្យរងផ្នែកសុខភាពសាធារណៈនៃសាកលវិទ្យាល័យបច្ចេកវិទ្យាស៊ីដនីជាអ្នកឯកទេសខាងសុខភាពមនុស្សវ័យជំទង់លោកស្រីមានប្រសាសន៍ថាជំងឺរាតត្បាតអាចមានផលវិបាកយ៉ាងខ្លាំងដល់អនាគតរបស់យុវជនអូស្ត្រាលីនៅពេលដែលអ្នកឈានដល់កម្រិតកំពូលនៃជំងឺរាតត្បាតនិងការគំរាមកំហែងដែលមិនអាចធ្វើឲ្យមានការរីកចម្រើននៅក្នុងការសិក្សាឬក៏ការងាររបស់អ្នកវាទំនងជាមានឥទ្ធិពលរយៈពេលវែងនិងជាឥទ្ធិពលទៅលើស្ថិរភាពហិរញ្ញវត្ថុរបស់ពួកគេផងដែរខ្ញុំគិតថាយើងមិនទាន់ដឹងនៅឡើយទេថានឹងមានអ្វីកើតឡើងហើយយើងពិតជាត្រូវមើលថែទាំសុខភាពផ្លូវចិត្តរបស់យុវជនក្រុមអ្នកជំនាញកំពុងតែអំពាវនាវឲ្យមន្ត្រីផ្លូវការមានទំនាក់ទំនងល្អប្រសើរជាងមុនជាមួយនឹងយុវជនដើម្បីឲ្យពួកគេចូលរួមនៅក្នុងវិធានការដើម្បីទប់ស្កាត់ការផ្ទុះឡើងនៃវីរុសនេះលោកស្រី Southerton កំពុងតស៊ូមតិឲ្យមានការផ្ញើសារសុខភាពសាធារណៈនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដែលទទួលបានការពេញនិយមពីសំណាក់ទស្សនិកជនវ័យក្មេងដូចជា TikTok ជាដើមសាស្ត្រាចារ្យរងលោកស្រីកងនិយាយថាអាជ្ញាធរត្រូវចូលរួមនិងពិគ្រោះយោបល់ជាមួយនឹងយុវជនជាបន្តទៅទៀតដើម្បីរកដំណោះស្រាយRealy giving them a voice. វាពិតជាផ្ដល់ឲ្យពួកគេនៅសំឡេងដើម្បីផ្ដល់យោបល់ដល់រដ្ឋាភិបាលនិងអ្នកបង្កើតគោលនយោបាយនិងសេវាកម្មអំពីវិធីអនុវត្តវិធានការសុខភាពសាធារណៈសំខាន់សំខាន់ដោយមិនធ្វើឲ្យពួកគេមានអារម្មណ៍ថាដាច់ចេញឆ្ងាយហើយការផ្ដល់សារយ៉ាងជាប់លាប់និងឲ្យពួកគេបញ្ជូនសារទាំងនោះខ្ញុំគិតថាវាពិតជាសំខាន់ណាស់